យមានការតាំងពិព័រណ៍ទៅតងរូបជាតិការជាច្រើនហើយផ្នែកខាងខ្ញុំនេះគឺផ្នែកខាងក្រសួងនេះខាងក្រសួងបរិស្ថាននៃនាយកដ្ឋានជីវៈចម្រុះនេះគាត់មានការចែកចាយនៅក្របពួយការជួយរត់ទៅដល់ប្រជាពលរដ្ឋខ្មែរយើងដាំហើយនឹងសភៅមានពីរប្រភេទនេះដូចបានឃើញហើយតកតងប្រភេទទី1សភៅមកទេស្ដីពីគ្រឿងទេសនៅកម្ពុជាហើយនៅមួយទៀតហ្នឹងគឺសភៅតកតងទៅនឹងនោះបន្លែបន្លែផ្លែឈើនេះនេះគាត់បានផ្ដល់ឲ្យហើយជា2 4 6 8ក្បាលដើម្បីចែកចាយទៅឲ្យខាងសហគមន៍ហងអញ្ចឹងគាត់ឲ្យច្រើនហើយពូជការជុះរត់អីផងនេះប្រើប្រើយោ